បាទខ្ញុំបាទសូយវណ្ណាសូមគោរពនិងសូមជំរាបសួរដល់បងប្អូនជាទីគោរពរាប់អាននៅក្នុងคลิปវីដេអូនេះគឺខ្ញុំបាទសូមជំរាបនិងជូនដំណឹងទាក់ទងជាមួយនឹងកាលនឹងពេលវេលានៃការសិក្សារៀនសូត្រវគ្គពិសេសថ្មីអំពីវិស័យកសិកម្មស្រីរៀងតាមបែបវិជាសាស្រ្តទំនើបបាទ ដោយវីដេអូមួយឃ្លីបមុនវីដេអូនេះគឺខ្ញុំកំណត់យកថ្ងៃទី21 22ខែមករាឆ្នាំ2023ជាថ្ងៃចូលរៀនវគ្គពិសេសប៉ុន្តែដោយសារតែមានកូនសិស្សមួយចំនួនគាត់បានស្នើសុំឲ្យលើកថ្ងៃ ត្រូវដាក់ថ្ងៃទី28 29បាទខុសត្រូវគ្នាមួយសប្តាហ៍ថ្ងៃទី28 29ខែមករាឆ្នាំ2023វិញបាទដោយហេតុថានៅថ្ងៃទី21 22នេះដោយអឺគឺជាកម្មវិធីនៃការអឺសែនចូលឆ្នាំបងប្អូនប្រពៃណីចិនហើយនឹងអឺ ជោឆ្នាំប្រពៃណីជាតិបាទដូច្នេះកើតតងថ្ងៃអឺសិក្សានេះគឺមិនអํานោយផលដល់បងប្អូនបាជាពុរដ្ឋយើងដែលគាត់ជាប់ខ្សែស្រឡាយខាងអឺប្រពៃណីនៃប្រជាជនជាតិនេះក៏គាត់មានការស្នើសុំហើយអឺខ្ញុំកាលពីដាក់ថ្ងៃនោះក៏ខ្ញុំមិនបាន អឺពីនិតមើលថាវាចំថ្ងៃអីថ្ងៃអីទេក៏តែកិច្ចការថ្ងៃទី21 22ខែមករាឆ្នាំ2023នោះវាសំស្របសម្រាប់ខ្ញុំបើកការបង្រៀនពូវាចំសៅរ៍អាទិត្យហើយវាកំណត់ពីខ្ញុំផ្សព្វផ្សាយទៅវាបានរយៈពេល1ខែដូច្នេះក៏មិនបានកិច្ចការថ្ងៃ21 22ហ្នឹងចំនៅថ្ងៃ អឺសែនជោឆ្នាំនិងជោឆ្នាំចិនដែរហើយដូចនេះអឺដឹងតាមរយៈដែលកូនសិស្សគាត់ជួបឈ្មោះទៅក៏គាត់ជំរាបមកថាថ្ងៃនុងចង់ថ្ងៃសែនជោឆ្នាំចិនអីចឹងទៅអ្នកដែលជួបឈ្មោះហើយហ្នឹងក៏គាត់ស្នើសុំឲ្យលើកថ្ងៃហើយអ្នកដែលមិនតន់ជួបឈ្មោះហ្នឹងក៏គាត់ស្នើសុំឲ្យលើកថ្ងៃយ៉ាងទៅក៏ខ្ញុំកំណត់យកថ្ងៃខែនៃវគ្គសិក្សា ជាថ្មីម្ដងទៀតគឺនៅថ្ងៃទី28 29ខែមករាឆ្នាំ2023បាទអញ្ចឹងថ្ងៃទី28 29ឆ្នាំ2023ខែមករានឹងมันដូចជាមិនជាន់ថ្ងៃសំខាន់អ្វីទេគឺជាថ្ងៃធម្មតាតែជាថ្ងៃសំខាន់សម្រាប់ការសិក្សានៃវិស័យកសិកម្មសរុបរៀងបែបវិជាសាស្រ្តទំនើប របស់យើងវិញបាទដូច្នេះសូមជូនព័ត៌មានសារជាថ្មីថានៅថ្ងៃទី21 22ខែមករាឆ្នាំ2023នេះគឺខ្ញុំមិនបានបង្រៀនទេគឺខ្ញុំលើកទៅថ្ងៃទី28 29ខែមករាឆ្នាំ2023វិញបាទគឺថ្ងៃសៅរ៍ថ្ងៃអាទិត្យទៅដែលហើយខកគ្នាតែអឺ មួយសัปดาห์ទេបាទពីថ្ងៃ21 22លើកទៅថ្ងៃ28 29ខែមករាឆ្នាំ2023ដដែលបាទអញ្ចឹងទីតាំងគឺនៅដដែលអឺ គឺនៅតាមមណ្ដ oi ផ្លូវជាតិលេខ7គឺផ្លូវបំផែកពីផ្សារស្គុនឡើងមកទីរួមខេត្តកំពង់ចាមចម្ងាយ7គីឡូម៉ែត្រពីផ្សារស្គុននិង82គីឡូម៉ែត្រពីទីក្រុងភ្នំពេញបាទហើយទីតាំងហ្នឹងគឺនៅក្នុងបកូលគីឡូទី82ហ្នឹងហើយគាត់តែបត់ចូលតាមផ្លូវបេតុងคลองភឿវត្តកូយារ៉ាមបាទនៅក្នុងបកូលទី82ហ្នឹងគឺមាន អឺคลองទ្វាវត្ត២ទល់មុខគ្នាគឺខាងអ្នកមកពីខាងសាស្គុនមកគឺខាងស្ដាំដៃគឺคลองទ្វាវត្តប្រំប្រៃខាងឆ្វេងដៃគឺคลองទ្វាវត្តកាជេរាមហើយទីតាំងរៀននៅនឹងកេហដ្ឋានរបស់ខ្ញុំនឹងគឺបត់ចូលតាមคลองទ្វាវត្តកាជេរាមបើបងប្អូនធ្វើដំណើរពីខាងទីរួមខេត្តកំពង់ចាមឡើងមកសាស្គុនឬក៏ទៅភ្នំពេញវិញគឺនៅ យើងមកពីខាងក្នុងខ្លងទ្វាវត្តកាជីរាមគឺបាត់ស្ដាំចំណែកឯវត្តព្រំប្រៃគឺបាត់ឆ្វេងហើយផ្លូវចូលមកអឺរៀនមកសិក្សាហ្នឹងគឺចូលតាមខ្លងទ្វាវត្តកាជីរាមបាទទីតាំងនៅដដាលហើយតកតងជាមួយនឹងអឺបរិធានបត់នៃការសិក្សាហ្នឹងក៏នៅដដាលតកតងជាមួយនឹងវិស័យកសិកម្មសរិរៀងតាមបែបវិជ្ជាសម្ទ្នាប់ អឺទី1គឺយើងសិក្សាអំពីសារធារជាចំក្នុងអឺដែលរោគជាតិត្រូវការហើយទី2គឺសិក្សាអំពីពពុអតិសកុមប្រានតួនីតិនិយម文័យហើយនឹងទី3តំញដំណងរវាងសារធារជាចំឬក៏ជីអតិសកុមប្រានជាមួយនឹងរោគជាតិតើវាមានតំញដំណងយ៉ាងម៉េច បាទហើយយើងនឹងរៀនបន្តទៅទៀតគឺតកតងជាមួយនឹងការផលិតមេរីជីសំខាន់សំខាន់ផលិតគីសរៃរៀងគោផលិតជីស្រីរៀងតផលិតអកមូនធម្មជាតិបែបជំនួយនិងផលិតថ្នាំពុលទាំងថ្នាំពុលបណ្ដាញការព្យាបាលសត្វឥតនិងថ្នាំពុលការព្យាបាលជាបាលជំងឺរោគជាតិផ្សេងផ្សេងបាទហើយ អាចចុងក្រោយខ្ញុំនឹងបន្ថែមជូនតកតងជាមួយនឹងអឺស្តង់ដានៃការធ្វើកសិកម្មបាទស្តង់ដានៃការធ្វើកសិកម្មមានតាំងពីហ្គាបអឺគ្មានសាធិធិកីមីហើយនឹងការធ្វើកសិកម្មស្តង់ដាបែបសេរីរៀងឬក៏ធម្មជាតិបាទ ហើយនៅក្នុងការសិក្សានេះក៏មានលម្អិតផងដែរតកតងជាមួយនឹងការប្រើប្រាស់ទឹកសមត់ឬក៏ទឹកសមត់ស្អាបនៅក្នុងការអឺបាញ់ជំនួយផ្លែផ្ការការព្យាបាលជំងឺអីផ្សេងផ្សេងឬក៏ធ្វើធ្វើឲ្យរោគជាតិនឹងតំណាំឈើហូបផ្លែនឹងវាកាន់ក្តឹបកាន់ផ្ការអីយ៉ាងណាវាមានរោគជាតិពិសេសឆ្ងាញ់អីនឹងមានលម្អិតតកតងជាមួយនឹងកម្មវិធីសិក្សានឹងគឺយើងនៅ អឺរូបមន្តមួយដែលយើងហៅថាទឹកសមុទ្រផ្អាប់បាទហៅថាទឹកសមុទ្រផ្អាប់អញ្ចឹងបរិធានបដយើងមិនប្រែប្រួលទេគឺមានអឺប៉ុណ្ណឹងហើយអឺជំនាញឯការចោះឈ្មោះអឺជូរៀនគឺតំណាក់តំណងតាមលេខទូរស័ព្ទរបស់ខ្ញុំផ្ទាល់ 012908497ឬក៏តាម Telegram ជាពិសេសបាទគឺ010485000នឹងការចុះឈ្មោះតាម Telegram គឺវាអំណោយផលសម្រាប់បងប្អូនដែលចុះឈ្មោះគឺចុះឈ្មោះហើយអញ្ចឹងទៅខ្ញុំអាចផ្ញើ location ផ្ញើទីតាំងជូនហើយអ្វីដែលសំខាន់គឺខ្ញុំផ្ញើឯកសារជាសោះ copy ជូនមុនតែម្ដងបាទ អ uh, uh, ឺគឺមានសិភៅចាស់ហើយនិងសិភៅថ្មីដែលយើងនឹងនឹងរៀនបាទដែលយើងនឹងរៀនហើយដល់ពេលមករៀនខ្ញុំនឹងផ្ដល់ឯកសារជាសិភៅបាទមួយក្បាលម្នាក់ទៀតបាទអញ្ចឹងឯកសារជាសុសកូពីគឺឯកសារមួយសម្រាប់យើងរៀនឯកសារមួយជាឯកសារសិភៅចាស់បាទសិភៅដែលបង្រៀនកូនសិស្សពីមុនហើយនឹងសិភៅដែលរៀនកូនសិស្សនៅវគ្គដែលយើងនឹងរៀននឹង ហើយមករៀនគឺខ្ញុំជូនស៊ីវភៅដែលរៀននឹងមួយមួយត្បាល់ទៀតជាជាស៊ីវភៅបាទជាហាត់ copy បាទនឹងអឺឬក៏បងប្អូនមាន Facebook របស់ខ្ញុំអីដែលមានឈ្មោះថា Soy Bona ឬក៏ page S . Bona Oak Agri អីគឺអាចឆាតទំនាក់ទំនងតាម Messenger ក៏បានដែរប៉ុន្តែអ្វីដែលខ្ញុំ អ uh, ឺ welcome បំផុតស្វាកលំផុតគឺ Telegram ពីព្រោះ Telegram គឺងាយស្រួលក្នុងការផ្សាយឯកសារផ្សាយអីៗផ្សេងៗអឺហើយដល់ពេលយើងរៀនទៅវគ្គយើងក៏មានមួយវគ្គដែលនៅក្នុង Telegram ហ្នឹងត្រូវតំណ ्ञ ដំណងគ្នារៀនហើយទៅមានបញ្ហាអីជួបប្រទេសអីខ្ញុំជួយដោះស្រាយទៅតាមហ្នឹងបាទឬក៏ ការរៀនការចង់ផលិត G A ផ្សេងផ្សេងដែលយើងធ្វើមិនតวนបានល្អអីចិត្តដើមហ្នឹងខ្ញុំជួយកែតម្រូវគឺយើងនៅជាមួយគ្នាជាមួយនឹង Telegram ហ្នឹងបាទតាមតាមហ្នឹងបាទហើយខ្ញុំអ្នកដែលចោះឈ្មោះឲ្យខ្ញុំនឹង add បញ្ចូលទៅនៅក្នុងក្រុមធំបាទទៅក្នុងក្រុមធំអាចសួរនំក៏ឲ្យពីចោះឈ្មោះឲ្យអាចសួរនំគណនេយ្យទៅនឹងអីបណ្ដាបណ្ដាបានឲ្យបាទ ហើយតម្លៃនៃការសិក្សាគឺមួយវគ្សម្រាប់ម្នាក់100ដុល្លារបាទ2ថ្ងៃណាបាទគឺថ្ងៃ28 29ខែមករាឆ្នាំ2023ដែលជាវគ្គកូនច្បងនៅក្នុងឆ្នាំ2023បាទ អញ្ចឹងតកតងជាមួយនឹងពេលវេលានៃការផ្លាស់ប្ដូរពី21 22មក28 29ក៏បញ្ជាក់រួចហើយតកតងជាមួយនឹងទីតាំងក៏បញ្ជាក់ហើយប្រធានបតនៃការសិក្សាក៏ជម្រាបហើយហើយមួយទៀតគឺតំញាក់តំណងការតំញាក់តំណងចុះឈ្មោះហ្នឹងក៏ជម្រាបអឺបានលំអិតដែរហើយបាទ ការចុះឈ្មោះគឺទី1បងប្អូនអាចទៅតាមទូរស័ព្ទលេខ012908497បាទហើយបើសិនជាមាន Telegram ឲ្យគឺតំណទំនងគ្នាតាម Telegram កាន់តៃពិសេសបាទគឺលេខ010 485000ហើយអាចតាមសារ Facebook របស់ខ្ញុំដែលមានឈ្មោះថា Soy Bona ឬក៏តាម Page S.bona org agree អីជាដើម បាទតាមណាកោបានប៉ុន្តែអ្វីដែលសំខាន់តាម Telegram គឺយើងងាយតំណាក់តំណងខ្ញុំងាយផ្សាយឯកសារជូនបាទតាមណាកោបានប៉ុន្តែរួចទៅខ្ញុំនឹងឲ្យបងប្អូនធ្វើការតំណាក់តំណងតាម Telegram ទៅដែរបាទហ្នឹងហើយអញ្ចឹងជម្រាបជូនប៉ុណ្ណេះឲ្យកោសុំអរគុណចំពោះការចូលរួមសិក្សានិងលើកស្ទួយវិស័យកសិកម្មសេរីរៀងពិតប្រកប នៃប្រតិកម្មវៀតណាមជាយើងអឺដើមបីឲ្យវិស័យកសិកម្មបែបសេរីរៀងនេះវារីកចម្រើនកាន់តែទលំទលាយហើយអ្វីដែលខ្ញុំផឹងផេងកលងមកហ្នឹងគឺមានគោលបំណងតែចង់ឃើញកសិករខ្មែរហ្នឹងមានការភ្ញាក់រលឹកមានការកែប្រែនៅក្នុងការធ្វើកសិកម្មបាទតែប៉ុណ្្នឹងទេហើយ អ uh, bon bon ឺតាម YouTube អីបងប្អ <SIR> ូនអាចខមមិនសាក់សួរអីទៅតាមនឹងធម្មតាមកហើយអឺចុងក្រោយក៏សូមជូនពរនឹងប្រសិទ្ធពរជ័យដល់បងប្អូនសុខសេរីគ្រប់ប្រការហើយសូមអរគុណនិងសូមគ្រប់លា